លោកនាងដែលកំពុងស្ដាប់ព័ត៌មានរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃអង្គារទី26ខែមីនាឆ្នាំ2017នេះរួមមានសមាជិកអាស៊ានប្រមានពីការគម្រាមកំហែងរបស់រដ្ឋាភិបាលទៅលើប្រជាធិបតេយ្យនៅកម្ពុជាអញ្ញាធរថាមិនអោយមានទូដកលុយនៅទីសាធារណៈដោយបារម្ភពីអសន្តិសុខ រួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់បានលំដាប់តទៅនេះខ្ញុំបានញឹមសុខុនសូមជូនព័ត៌មានពុស្រាស្ថានភាពនយោបាយរបស់កម្ពុជាបច្ចុប្បន្នបានធ្វើឲ្យមជ្ឈដ្ឋានអន្តរជាតិមួយចំនួនបង្ហាញការព្រួយបារម្ភជាបន្តបន្ទាប់នៅពេលថ្មីៗនេះសមាជិកសភាសិទ្ធិមនុស្សអាស៊ានបានធ្វើការរិះគន់ទៅលើរដ្ឋាភិបាលកម្ពុជាថាកំពុងធ្វើឲ្យលទ្ធិប្រជាធិបតេយ្យដ៏ផុយស្រួយរបស់កម
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប្រទេសទាំងពីរនៅក្នុងការបង្រួមបង្រួមសន្តិភាពអាស៊ានដោយថានអ្នករិះគន់ទាំងនោះមិនស្គាល់ការពិតនៅកម្ពុជាលោកហ៊ុនសេរីវឌ្ឍរីកាបន្ថែមសមាជិកសភាសិទ្ធិមនុស្សអាស៊ានព្រមមានពីស្ថានភាពនយោបាយកម្ពុជាដែលរដ្ឋាភិបាលកំពុងធ្វើនាពេលបច្ចុប្បន្នដោយថាបានធ្វើលទ្ធិប្រជាធិបតេយ្យដ៏ផុយស្រួយរបស់កម្ពុជាធ្លាក់ទៅកាន់របបផ្ដាច់ការប្រសិនជាគ្មានការអន្តរាគមន៍ពីអន្តរជាតិ កាលពីថ្ងៃច័ន្ទម្សិលមិញសមាជិកសភាសិទ្ធិមនុស្សអាស៊ានដែលមកពីប្រទេសថៃម៉ាឡេស៊ីនិងហ្វីលីពីនបានមកជួបជុំគ្នានៅប្រទេសថៃតែគេហាត់ទំព័ររបស់សមាជិកសភាសិទ្ធិមនុស្សអាស៊ានបានដឹងថាក្នុងកិច្ចប្រជុំនោះពួកគេបានព្រមមានពីសកម្មភាពរបស់រដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នថាបានធ្វើទុកបុកម្នេញទៅលើអ្នកមិនគាំទ្រខ្លួនអ្នកការពារសិទ្ធិមនុស្សនិងការធ្វើច្បាប់ដែលមានភាពចម្រូងចម្រាសមុនពេលបោះឆ្នោតនាព
ក្រៅពីការបង្ខំឲ្យប្រើប្រាស់កម្លាំងប្រឆាំងនិងការបំផិតបំភ័យជាលក្ខណៈនយោបាយជាច្រើនបានកើតឡើងលើបកប្រឆាំងរាប់ចាប់តាំងពីការឃុំឃ្លួនមន្ត្រីបកប្រឆាំងយ៉ាងតិច 15នាក់និងការប្រើប្រាស់ហិង្សាទៅលើសមាជិកសភាបកប្រឆាំងនៅមុខសភាជាដើម សមាជិកសភាសិនមនុស្សអាស៊ានលោកតូម៉ាស៊ីតូវីឡារីនត្រូវបានគេដកស្រង់សម្ដីថាការវាយប្រហារទៅលើសមាជិកសភាបានបង្ហាញឲ្យកាន់តែច្បាស់ថាមិនសម្ដៅទៅលើតែបកប្រឆាំងទេតែសម្ដៅទៅលើសមាជិកសង្គមទាំងអស់ប្រសិនជាពួកគេអាចធ្វើបែបនេះទៅលើអ្នកដែលតំណាងប្រជាជនដែលអង្គុយក្នុងសភាគឺមើលទៅថាពួកគេប្រកាសជាអាចធ្វើបែបនឹងទៅលើជនជាតិខ្មែរគ្រប់រូបដោយអ្វីដែលសង្គមស៊ីវិលកំពុងជួបប្រទះដែលយើងបានឃើញស្រាប់ហើយសមាជ
ពីរបៀបដែលបកកណ្ដាលអំណាចមួយរក្សាអំណាចរបស់ខ្លួនដែលធ្វើឲ្យប៉ះពាល់នឹងអស្ថិរភាពទៅលើប្រព័ន្ធគ្រប់គ្រងរដ្ឋទាំងអស់ ខណៈដែលការបោះឆ្នោតកាន់តែខិតជិតចូលមកដល់ក្រុមសមាជិកសភាសិទ្ធិមនុស្សអាស៊ានថាការគម្រាមកំហែងទាំងអស់នេះគឺកំពុងបន្តបូករួមទាំងការធ្វើច្បាប់ស្តីពីបាននយោបាយនោះវាហាក់បានបង្ហាញថារដ្ឋាភិបាលកម្ពុជាកំពុងតែត្រៀមដឹកនាំប្រទេសតែម្នាក់ឯងនៅពេលអនាគតហើយពួកគេកាន់តែប្រកាសទៀតប្រសិនជាអន្តរជាតិក៏ដូចជាអាស៊ានបរាជ័យក្នុងការរារាំងសកម្មភាពដែលរដ្ឋាភិបាលកំពុងធ្វើនាពេលបច្ចុប្បន្ននេះ នៅនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថាលោកមិនចាប់អារម្មណ៍ទៅលើការលើកឡើងរបស់សមាជិកសភាសិទ្ធិមនុស្សអាស៊ាននេះទេលោកថាអ្នកដែលលើកឡើងនោះគឺចេញមកពីសមាជិកសភាបកប្រឆាំងនៃប្រទេសជាសមាជិកចំពោះការដែលចង់ឲ្យមានសម្ពាធអន្តរជាតិទៅលើរដ្ឋាភិបាលកម្ពុជានោះលោកសុកអេសានថាមិនមានឥទ្ធិពលនោះទេមិនមានការចាប់អារម្មណ៍នៃការនិយាយស្អីស្អីមកពីបីបួនប្រាំរបស់គាត់ទេពីព្រោះសភាអនុសិទ្ធិសភាក្នុងគណៈបកប
អង្គការសភាអាស៊ានអង្គការសភាអាស៊ាននឹងសន្តិគមប្រឆាំងទេតាមប្រទេសមួយមួយនេះគឺប្រមូលផ្ដុំគ្នាខ្លាចបាត់មុខពីទូនាទីរបស់ខ្លួននឹងបកកើតមកអ្នកប្រឆាំងប្រឆាំងបុកចូលគ្នានឹងបកកើតជាអង្គសភានឹងឡើងអញ្ចឹងគាត់និយាយអីមានតែនឹងទឹកមាត់ឯណាយកមកឲ្យយើងចាប់អារម្មណ៍នោះអ្នកស្រាវជ្រាវពីបញ្ហាសង្គមលោកបណ្ឌិតមាននេះមានប្រសាសន៍ថាជារឿងធម្មតាទេដែលរដ្ឋាភិបាលតែងតែប្រតិកម្មមិនចាប់អារម្មណ៍
ទទួលយកមកពិចារណានៅការរិះគន់ទាំងនេះវារឹតតែធ្វើឲ្យមានការរិះគន់កាន់តែច្រើនថែមទៀតលោកថាការមិនទទួលយកមកពិចារណារបស់បកកណ្ដាលអំណាចចំពោះការលើកឡើងរបស់អន្តរជាតិនេះវាបានបង្ហាញថាកម្ពុជាកំពុងតែងាកទៅរកចិន
ស្ថានភាពមួយដែលអាចជំរុញទៅតាមមនោគមវិជ្ជារបស់ចិនអនុយើងនឹងអាចមានបញ្ហាតាមអាណានិគមរបស់ប្រជាជាតិកម្ពុជាបាទអញ្ចឹងនៅក្នុងនេះខ្ញុំតាក់របស់រដ្ឋាភិបាលរបស់ប្រមុខរដ្ឋាភិបាលទៅដឹកនាំទៅប្រទេសថ្មីយើងទៅខាងឆ្វេងនេះខាងស្ដាំស្ថានភាពនយោបាយចុងក្រោយរបស់កម្ពុជាបច្ចុប្បន្នត្រូវបានអ្នកតាមដានសង្គមយល់ថាបាននឹងកំពុងធ្វើអន្តរជាតិព្រួយបារម្ភជាពិសេសបន្ទាប់ពីបកកណ្ដាលអនុម័តច្បាប់
ដែលដាក់នៅតាមសាធារណៈនិងត្រូវលុបបំបាត់ចោលក្រោមហេតុផលថាខ្លាចមានបញ្ហាអសន្តិសុខសង្គមនេះបើតាមកាសែតមួយដែលស្និទ្ធនឹងរដ្ឋាភិបាលហើយបានដកខ្លឹមសារនៃកិច្ចប្រជុំរបស់សាលារីទីក្រុងភ្នំពេញកាលពីម្សិលមិញអភិបាលរាជធានីភ្នំពេញលោកប៉ាសុជាតវងត្រូវបានកាសែតនោះដកស្រង់សម្ដីថាលោកមិនអនុញ្ញាតឲ្យដាក់ម៉ាស៊ីនដកប្រាក់ឬក៏ហៅថា ATM នៅតាមទីសាធារណៈនោះទីបើគ្មានអ្នកការពារសន្តិសុខលោកបានលើកយកករណីដែលមានការផ្ទុះម៉ាស៊ីនដកប្រាក់របស់ធនាគារកាណាដាកាលពីចុងសប្តាហ៍មុននៅជាប់បងពេតកូម៉ាជីត ในน้องพิศลาริทรีพรมเป็นโลกเมตมีแผลกได้บานกาปีทาการเลือกล่างระบบโลกปาสิจิตวงคือกรอนใต้จิสาดำใบกระดมเล็กดอลมาจาชีวกรรมเตียงอ้อเอาอิมินกาโจรุ้มชีมวยนังอัญญาโทประตูใบยกาไทยรัสสาสุวัตเพียบสาธารณะโลกท้าจีพิรกิจระบบอัญญาโทก็ได้ ผมยืนอัพมีกำลังในโกบาหรือก็กำลังนี่บอยยืนนั่งประจำการกรุ๊ปปีกันไลน์กรุ๊ปมาเพื่อนเมาส์เนี่ยเมื่อตอนวิสัยจะชวนคุณก่อนนั่งก็ถ่ายท้ายโยกจะตกดับแทนเทียบโดยเชื่อมือขึ้นตัวนี้เกี่ยวกับหรือก็คริสตัมหรือก็อะไรทุกท่านก็มีดักแผลมีหรือก็ซ่อมสะอวกก้อนเหมือนนี้หรือก็ยืนเนี่ยก็ลองไปช่วยจิตพนักจิตสมอง ขนมการเมืองคาตาตอมนั้นก็โดยเฉพาะสวัสดิภาพอาเทิตย์ชนบอกว่าจะช่วยดอกตามตัวเอทีเอ็มนั้นขนมการไหนมีปัญหาหรือมีอะไรกัดล้างสารก็อาจมีการมีสรุปตรงแบบนอกแต่งงานโครงการ ឬក៏สมาชิกจะมาจากเรียนการบางตอนเทวีนิยุปรณิบัติสมควรขณะในยุคพิมพ์สังคมกัมพูชีลูกซอนเจย์บันเลือกแรงท่ากาตอิดไอปีกาควักกำลังสำหรับไทยรัฐศาสตร์สันติสุขสวัสดิภาพแบบนี้ลูกท่าหากมันบานเลือกตึกจัดดอนเนี่ยวินิยุกในกัมพูชีตีลูกซอนเจย์จุ่มรุ่นย่อยบรรทัยรัฐบาลเจ้าบังกราบบอดละเมอชอบพลันนี้เอาอิมเบียนประสิทธิภาพนั่งสกัมโดยเจ้าตุบสกัดเนี่ยต่อว่าเรื่องใดที เดี๋ยวเราไปคอฟเนี่ยมวยสำหรับสันติสุขสนับรอบสาธารณะและตบกัดมวยหลวงปู่เข้าเขาเนี่ยคืออัญญาโทนั้นมันเป็นประกายเลยมาประกายมาหน่วยจนสุดตรังไตรบังเกาะไตรไตรกลาหรือว่าเนี่ยแต่รองตุกเวทีได้สามตัวจะพอหลวงปู่แม่แต่อัญญาโทพอหลวงปู่สกรรมจะมวยอะ ตู้ชี้ยังนานในน้องพิศลารีจีนลมเป็นอ่างทากาดกรมหุนบังการกิจสาขาชีมวยนังอัญญาโทชีประสิทธิภาพมวยติดตุบสกัดบอดละเมอตอนปีวิลีกบันไดสังคมสีเวลวิ้งให้การอ่านุทา ชีกาคิดเวชเจนบิกาตัวโคตรเรอระบอรอดทับิบาลนังจมรุ่นอ้อยเป็นนัดวิธีในการดีหลังเว้งดังใบดอดเพียบเกาะกระนั้นดอดไปชีพรสนังเนี่ยวินิยก บาลูนิสรักที่ตีมิตรได้ปอร์มินได้จะไล่มือที่ได้ดังทางตลาดการีตีนิพนธ์บ้านนอมคลุ้นเนี่ยวิพีปัญญาในโยบายโลกกึมศกมาสะสู่บรรเทมเปียปอนต์ตนึงสนมเรื่องได้โลกวิพีทารัฐบาลที่เนี่ยเนยปีกร้อยคิดกรรมบัญสำรับโลกแกมเลย สารีตรีพนมเปญในรัสเซียทั้งไงตีมาเผยมวยไข่มินิชนะปีปอนด์ปีนี้บานนอมคลุ้นเนี่ยพีดยุบายลูกกึมซอกหมกสะสู่บันเทมเปะปอนต์ตนนังบันดังได้พัดดังดาวโลกนิรอมตรายุนแสนได้ท่าลูกกึมซอกบานชาวรอดทับิบาท้าจีเนี่ยในปีกรอยกาบานสำหรับลูกแกมไลกาปีทั้งไงตีดับไข่กากระดาษนำปีปอนด์ปีมวย มีทีวีกาปีกระไดเอาลูกกำศกลูกจูยงี้บ้านเอาเนี่ยสาปรมียนดังทาสาวนาการในรัสเซียทั้งยังกี้นี้มันเบียนลัตพอลทมดมดูทีดาวลูกท้าตลากากรอนแต่สะสูดลูกกำศกบันเทมเปะปอนต์ตนังกาบีเพียร์บอลลูกตื่นเลยปัจจุบันสิสไรกาปีเป้กลองตื่นลูกเมทวีรูปนู้บ้านในดังเตียนหาชมพูกาสะสูบันเทมนู้ โลกกึมซอกจิกกลกระไดระบอโลกในแต่ละซาจมโฮระบอโลกระไดดอยท้าโลกมันบานจอดประกัน
ដោយការចោទប្រកាន់នៅក្នុងសំណុំរឿងនេះការពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2017កន្លងទៅមេធាវីរបស់លោកនីរដ្ឋមន្ត្រីហ៊ុនសែនគឺលោកគីតេតបានដាក់ពាក្យប្តឹងលោកកំសុកបន្ទាប់ពីលោកបានធ្វើអត្ថាធិប្បាយលើវិទ្យុអេស៊ីសេរីដែលគេចោទថាលោកបានចោទប្រកាន់ទៅលើគណៈបព្វជិយជនកម្ពុជាគឺលោកហ៊ុនសែនថាបានថាជាអ្នកនៅពីក្រោយករណីឃាតកម្មបាញ់សម្លាប់អ្នកវិភាគដល់លបីឈ្មោះនោះ តពន់នឹងករណីនេះលោកកំសុកក៏ត្រូវបានលោកហ៊ុនសែនប្តឹងទារសំណងចំនួន 750,000 លោកនាយកសាជាទីមិត្តរីព័ត៌មានមួយទៀតដែលដឹងថាបន្ទាប់ពីទទួលដំណឹងថាលោកសុកអានបានស្លាប់មានបុគ្គលមួយចំនួនចំអកទៅលើអបនិរដ្ឋមន្ត្រីរូបនោះក៏ប៉ុន្តែពួកគេបានចេញលិខិតសុំទោសជាសាធារណៈវិញគណៈដែលអ្នកនាំពាក្យគណៈរដ្ឋមន្ត្រីប្រមានប្តឹងអ្នកទាំងនោះទៅតុលាការលោកណាតសុភីបរាយការណ៍បន្ថែមសកម្មជនបកប្រឆាំងមួយរូបនៅប្រទេសជប៉ុនបានផ្ញើលិខិតទៅ អ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីនិងបង្ហោះលិខិតនោះនៅលើ Facebook សុំទោសជាសាធារណៈដោយថាខ្លួនបានប្រើពាក្យប្រមាថទៅលើសពលោកសុកអានខណៈលោកផៃស៊ីផានប្រមានចាត់វិធានការច្បាប់លើបុគ្គលរូបនោះលោកសុកអានជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីដែលទើបទទួលបានគោរមងារថាជាសម្ដេចវិបលបញ្ញាបានទទួលមរណភាពនៅថ្ងៃទី 15 មីនាឆ្នាំ2017ក្នុងជំនុំអាយុ 66ឆ្នាំដោយរោគគាពាតនៅមន្ទីរពេទ្យក្រុងបេកាំងនៃប្រទេសចិនក្រោយពីទទួលមរណភាពសកម្មជនបកប្រឆាំងលោកហៃវណ្ណាបានបញ្ចេញមតិលើ Facebook របស់លោកនិងបង្ហោះរូបថតលោកសុកអានភ្ជាប់ជាមួយនឹងអក្សរថា Rest in Hell ឬជាភាសាខ្មែរថាសូមទៅកាន់ឋានរកនៅថ្ងៃទី 20 មីនានេះលោកហៃវណ្ណាបានប្រាប់ពីអតីតថាលោកបានធ្វើលិខិតមួយផ្ញើតាមរយៈអ៊ីមែលទៅអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផាននិងបង្ហោះឯកសារនោះលើ Facebook របស់លោកដើម្បីសុំទោសសពលោកសុកអានដោយថាខ្លួនពិតជាបានប្រមាថនិងធ្វើឲ្យប៉ះពាល់ដល់កេរ្តិ៍ឈ្មោះនិងកិត្តិយសនៃសព ខ្ញុំចង់ផ្ញើសារឲ្យមន្ត្រីធំធំមួយចំនួនគាត់ចេះកែខ្លួននៅពេលដែលគាត់កំពុងតែមានអាយុជីវិតឬនៅលើភពផែនដីនឹងប៉ុន្តែបើសិនជាពេលខ្ញុំប្រើទៅនឹងមានលក្ខណៈធ្ងន់ពេកឬលោកបន្តិចបាទអញ្ចឹងគឺខ្ញុំសម្រេចចិត្តថាខ្ញុំបានធ្វើកំហុសហើយខ្ញុំធ្វើការសុំទោសជាសាធារណៈទៅលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីទោះជាយ៉ាងណាលោកហៃវណ្ណាបានបញ្ជាក់ថា មិនទាន់មានការឆ្លើយតបពីលោកផៃស៊ីផានឡើយ Facebook នឹងទូរស័ព្ទចូលច្រើនដងតែលោកមិនបានឆ្លើយតបឡើយប៉ុន្តែលោកផៃស៊ីផានបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយមួយចំនួនថាលោកមិនអត់ទោសឲ្យនោះទេកាលពីថ្ងៃទី 16 ខែមីនានេះទំព័រ Facebook ឈ្មោះសីហាដែលតែងតែទំលាយសម្លេងសន្តានាតាមទូរស័ព្ទរបស់ក្រុមមេដឹកនាំបកសង្គ្រោះជាតិនោះបានបង្ហោះសម្លេងសន្តានាតាមទូរស័ព្ទរវាងតំណាងរាជបកប្រឆាំងលោកលឹមកំយ៉ាងនិងអគ្គលេខាធិការរងព្រឹទ្ធសភាលោកហ៊ីយឿនដែលជាមន្ត្រីបកប្រឆាំងទាំងពីររូបនេះបានប្រមាថមើលងាយដល់សពលោកសុកអាន ក្រោយមកមន្ត្រីបកប្រឆាំងទាំងពីរនាក់បានធ្វើលិខិតសុំទោសក្រុមគ្រួសារសពខ្ញុំណាតសុភីប VOD ភ្នំពេញលោកនាយកសាជាទីមិត្តរីតេតនឹងការជំរុញឲ្យប្រជាពលរដ្ឋជួយថែរក្សាបរិស្ថាននៅវិញឲ្យដឹងថាអនាម័យនិងបរិស្ថានល្អជាផ្នែកមួយសំខាន់នៅក្នុងការទាក់ទាញភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិក៏ប៉ុន្តែចំណុចនេះនៅតែជាបញ្ហាចោទនាពេលបច្ចុប្បន្ននេះ សម្រាប់ក្នុងឱកាសបុណ្យទន្លេនៅឆ្នាំនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវជាថ្មីទៀតឲ្យមានការសម្អាតបរិស្ថានដើម្បីទាក់ទាញភ្ញៀវទេសចររីឯការបន្ថែមដោយលោកហួតវុធីលោកនាយរដ្ឋមន្ត្រីអំពាវនាវឲ្យស្ថាប័នរដ្ឋនិងឯកជនរួមទាំងប្រជាពលរដ្ឋថែរក្សាបរិស្ថាននៅតាមដងទន្លេឲ្យបានស្អាតដើម្បីទាក់ទាញភ្ញៀវទេសចរនិងទុកជាមរតកដល់មនុស្សជំនាន់ក្រោយ ក្នុងសារលិខិតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រាប់ចូលរួមអបអរបុណ្យទន្លេចាប់ពីថ្ងៃទី 21 ដល់ថ្ងៃទី 26 ប្រមួយខែមីនានេះលោកបានអំពាវនាវឲ្យប្រតិបត្តិការទេសចរជាតិអន្តរជាតិអាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋចូលរួមថែរក្សាសោភ័ណភាពអនាម័យបរិស្ថាននៅតាមដងទន្លេលោកនាយករដ្ឋមន្ត្រីលើកឡើងទៀតថាការរៀបចំបុណ្យទន្លេការថែរក្សាបរិស្ថាននិងអាចជួយធ្វើឲ្យប្រទេសកម្ពុជាក្លាយទៅជាគោលដៅទេសចរ
ភាពក្រីក្រលោកហូវាន់ឌីអគ្គលេខាធិការសម្ព័ន្ធទេសចរជាតិកម្ពុជាមានប្រសាសន៍ថាដប់ឆ្នាំចុងក្រោយនេះវិស័យទេសចរមានការរីកចម្រើនខ្លាំងប៉ុន្តែលោកថាអនាម័យទាំងលើគោកនិងក្នុងទឹកនៅតែចោទជាបញ្ហា លោកជំរុញឲ្យអ្នកពាក់ព័ន្ធរៀបចំផែនការដោះស្រាយឲ្យបានច្បាស់លាស់ក្នុងករណីអាជ្ញាធរថ្នាក់ក្រោមជាតិលោកជួយជុំច្រែងមិនបានថាមិនបាច់ធ្វើដល់ 100%ណាទីណាឲ្យគាត់រក្សាអនាម័យដល់ខ្លួនគាត់ណាមួយខែឬក៏ពីរខែជុំគ្នាម្ដងដើម្បីធ្វើអនាម័យរួមហ្នឹងបាទខ្ញុំជឿថាអាចធ្វើទៅរួចលោកហូវាន់នេះបន្តថាកាលពីឆ្នាំ2014លោកធ្លាប់ស្នើសុំលោកនាយករដ្ឋមន្ត្រីឲ្យដាក់ផែនការតម្រូវឲ្យវិស័យរដ្ឋនិងឯកជនជួយសហការសមានបរិស្ថានដើម្បីតេទៀងភ្នៅទេសចរ លោកថាពេលនោះមានការឯកភាពតែថាការអនុវត្តធ្វើឡើងបានតែមួយរយៈពេលខ្លីប៉ុណ្ណោះ ការប្រារព្ធធ្វើបុណ្យទន្លេនៅឆ្នាំនេះគឺជាលើកទី3ហើយដែលរដ្ឋាភិបាលបានរៀបចំធ្វើឡើងនៅក្នុងខេត្តស្ទឹងត្រែងប្រធានបទនៃបុណ្យទន្លេឆ្នាំនេះគឺផ្សារភ្ជាប់ប្រជាជនទេសចរវប្បធម៌និងបរិស្ថានខ្ញុំហួតវុធី VOD ភ្នំពេញលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានប្រហាក់ប្រហែលនេះដែរឲ្យដឹងថាក្រសួងបរិស្ថាននិងក្រសួងទេសចរគ្រោងប្រែក្លាយតំបន់ការពារធម្មជាតិទៅជាតំបន់អភិវឌ្ឍផ្នែកទេសចរធម្មជាតិនេះបើតាមការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងបរិស្ថាននៅក្នុងវេទិកាស្ដីពីការ ភាពរស់រវើករបស់ប្រជាជនយើងបីទេកភណ្ឌវប្បធម៌ជាអត្តសញ្ញាណរបស់យើងបរិស្ថានជាអនាគតរបស់យើងដែលរៀបចំរួមគ្នារវាងក្រសួងបរិស្ថាននិងក្រសួងទេសចរនៅព្រឹកថ្ងៃទី21ខែមីនាឆ្នាំ2021នេះនៅទីស្ដីការក្រសួងបរិស្ថានលោកសាយសំអល់បានមានប្រសាសន៍ថាការអភិវឌ្ឍផ្នែកទេសចរធម្មជាតិ ចូលរួមនៅក្នុងការលើកស្ទួយជីវភាពប្រជាសហគមន៍ជុំវិញតំបន់ការពីធម្មជាតិទាំងអស់ឲ្យបានល្អប្រសើរតាមរយៈនៃការបង្កើតតំបន់ទេសចរធម្មជាតិនេះបង្កើតមុខរបរបង្កើនចំណូលនិងបង្កើនការអប់រំបណ្ដុះបណ្ដាលធនធានមនុស្សនៅតំបន់នោះដើម្បីឲ្យបងប្អូនចេះគ្រប់គ្រងផលដែលបានមកពីវិស័យទេសចរឲ្យកាន់តែមានប្រសិទ្ធភាព ទោះជាយ៉ាងណាទាំងសង្គមស៊ីវិលនិងសកម្មជនបរិស្ថានមួយចំនួននៅតែបន្តលើកឡើងពីក្តីបារម្ភថាពលរដ្ឋម្ចាស់ស្រុកទំនងជានឹងមិនសូវទទួលផលពីគម្រោងអភិវឌ្ឍខាងលើនេះទីគណៈកម្មាធិការអភិរក្សមួយចំនួនកាលពីពេលកន្លងទៅបានផលតែលើពួកនាយទុននិងអ្នកមានអំណាចមួយចំនួន គួរមើលផងដែរថាក្រសួងបរិស្ថានបានបង្កើតសហគមន៍តំបន់ការពារធនធានធម្មជាតិចំនួន 137 សហគមន៍ដែលគ្របដណ្ដប់ភូមិចំនួន 243 ក្នុងឃុំសង្កាត់ចំនួន 72 មានសមាជិកចូលរួមសរុប 32028 គ្រួសារនិងចូលរួមគ្រប់គ្រងលើផ្ទៃដីព្រៃសរុប ជាង 10,000 ហិកតា ជុំវិញតំបន់ការពារធនធានធម្មជាតិលោកនាយកស្ដាប់ជាទីមេត្រីតទៅនឹងបញ្ហាចំនួនដីធ្លីដរ៉ាំរ៉ៃមួយនៅខេត្តកោះកុងឥឡូវវិញឲ្យដឹងថានៅថ្ងៃអង្គារនេះអ្នកមានចំនួនដីធ្លីមកពីខេត្តកោះកុងប្រមាណជា 80នាក់បាននាំគ្នាបន្តស្វែងរកកិច្ចអន្តរាគមន៍ពីក្រសួងដែនដីជាថ្មីទៀតដើម្បីឲ្យក្រសួងរបស់រដ្ឋាភិបាលមួយនេះ ជួយពន្លឿនដំណោះស្រាយឲ្យពួកគេខណៈចំនួនដីធ្លីពួកគេអះអាងថាបានអូមឡាយជាង 10 ឆ្នាំក្រោយពីជួបជាមួយនឹងគណៈកម្មការដោះស្រាយបញ្ហាដីធ្លីពួកគេសម្ដែងការខកចិត្តដោយសារតែមន្ត្រីរដ្ឋាភិបាលជាអ្នកទទួលបន្ទុកដោះស្រាយនោះអះអាងថាខ្លួនលែងទទួលយកការសន្យាណាមួយជាមួយពាជ្ញីប្រដ្ឋដើម្បីស្វែងរកដំណោះស្រាយហើយកញ្ញាខាន់លក្ខណារីកាបន្ថែម អ្នកមានចំនួនដីធ្លីមកពីខេត្តកោះកុងនៅថ្ងៃអង្គារនេះសម្ដែងការខកចិត្តនឹងការសន្យាដោះស្រាយដីធ្លីដែលបានអូសបន្លាយជាង 10 ឆ្នាំមកនេះខណៈដែលមន្ត្រីក្រសួងដែនដីបានកោះហៅពលរដ្ឋទៅជួបនៅព្រឹកនេះតែពលរដ្ឋថាមិនមានដំណោះស្រាយដដែលតំណាងពលរដ្ឋអ្នកស្រីផៅញើងប្រាប់អ្នកសារព័ត៌មានបន្ទាប់ពីជួបជាមួយគណៈកម្មការផ្នែកដោះស្រាយបញ្ហាដីធ្លីថាក្រសួងបានហៅពួកគាត់ទៅជួបដើម្បីដោះស្រាយបញ្ហានេះប៉ុន្តែគ្មានលទ្ធផលអ្វីឡើយអ្នកស្រីសម្ដែងការខកចិត្តដោយថាក្រសួងបានសន្យាជាមួយពួកគាត់ ថានឹងដោះស្រាយបញ្ហាដីធ្លីនេះឲ្យបានចប់ក្នុងរយៈពេល3សប្តាហ៍ប៉ុន្តែមកដល់ពេលនេះបែរជាអត់ទៅវិញពួកខ្ញុំចង់បានឲ្យរដ្ឋាភិបាលទទួលខុសត្រូវនៅសំណងខូចខាតទាំងអស់នេះឲ្យពួកយើងឲ្យបានលឿនរហ័សហើយដំណងពោបោះពួកខ្ញុំចង់ក្រោយសូមឲ្យគាត់ដោះស្រាយមុនបោះឆ្នោតឬក៏មុនចូលឆ្នាំថ្មីប៉ុន្តែគាត់ឆ្លើយថា
ក៏រំសំណត់បានទេអញ្ចឹងມັນយើងអស់សង្ឃឹមនៅកន្លែងនេះព័ត៌មានអ្នកទៀតអ្នកស្រីកេងហនលើកឡើងថាកន្លងមកក្រសួងបានសន្យាជាមួយពួកគាត់ជាច្រើនដងថានឹងពន្លឿនការដោះស្រាយប៉ុន្តែមកដល់ថ្ងៃនេះនៅមិនទាន់ទទួលបានលទ្ធផលអ្វីឡើយអ្នកស្រីថាប្រសិនបើក្រសួងនឹងស្ថាប័នពាក់ព័ន្ធនៅមិនដោះស្រាយឲ្យពួកគាត់ទេពួកគាត់នឹងនាំគ្នាតវ៉ានៅតាមស្ថាប័នផ្សេងៗដើម្បីឲ្យសហគមន៍ជាតិនិងអន្តរជាតិបាន
ក្រុមពលរដ្ឋអះអាងថាពួកគេចិត្តពីរយគ្រួសារនៅស្រុកស្រែអំបិលនិងស្រុកបតុមសាកខេត្តកោះកុងបានបាត់បង់ដីធ្លីទំហំ8300សេដ្ឋមីហិកតាតាំងពីឆ្នាំ2006និងខ្លះឆ្នាំ2009ដែលអ្នកតវ៉ាចោទថាដីទាំងនោះត្រូវបានក្រុមហ៊ុននៅខេត្តនោះរំលោភយកគឺមានក្រុមហ៊ុនរបស់លោកហេងហុយខ្ញុំខណ្ឌលក្ខណៈ បាទលោកអ្នកស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកអ្នកនាងនឹងបានស្ដាប់បទយកាមួយដែលយើងពីមជ្ឈមណ្ឌលសិក្សាសហគមន៍ជួយកាត់បន្ថយអត្រាសិស្សបោះបង់ការសិក្សាធ្វើចំណាកស្រុក VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកសូជាយដំ លោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅល្ងាចនេះយើងចាប់ផ្ដើមពីកោះតៃវ៉ាន់ប្រធានាធិបតីកោះតៃវ៉ាន់អ្នកស្រីសៃអឹងវែនបានបដិញ្ញានៅថ្ងៃនេះថាតៃវ៉ាន់នឹងកសាងនាវាមួយទឹកផ្ទាល់ខ្លួនខណៈដែលដែនដីកោះមួយនេះសម្លឹងមើលការលក់អាវុធថ្មីៗពីសហរដ្ឋអាមេរិកភ្ជាប់ទៅដោយបច្ចេកវិទ្យាសំខាន់សំខាន់សម្រាប់នាវាមួយទឹកដើម្បីទប់ទល់នឹងការគំរាមកំហែងកាន់តែខ្លាំងព
ដែលបោះបង់ការប្រើប្រាស់កម្លាំងដើម្បីដណ្ដើមយកអ្វីដែលខ្លួនចាត់ទុកជាខេត្តផ្ដាច់ខ្លួននោះឡើយហើយក្រសួងការពារកោះតៃវ៉ាន់បាននិយាយថាចិនមានក្របមីស៊ីលជាង
can cap drop some butt, sarop doctor from peach, hooks up from pea, trillion dollar. Paul Kuban can lang, peach of noon, promoted size of probate, trillion dollar. The crunch numpy pond of promoic and lamo. Mohasetai lumdapi mui, nay tie, mun pry prudodile. Like man tailors tap a nut, cromhon, Microsoft, low bill gate. Đại ban căn cặp cho nát nát tí muối, ở rìa phê buôn chám chọc chọc nếu một hỏi, nâng miên trọp xâm bát đo tư 5 đô la, khả nạ lô Warren Buffett, thật nơi lùm đạp tí phí, miên trọp xâm bát đo tư 7 đô la. Bọn tay, khả nạ đài Amerik bọn to căn đầm náy chia bỏ tí đài miên chùm nuôn mà hà sử thấy tràn chiên kê bọn phốt đo tư 5 đô la. Protection and Wing, Kampung Tam Pradang Pikraoi Doi Mien Mahas Thay Dol Tư Bayroi Dop Prambunia. Valonening Sadaap Chiti Nhatrei, Nư Ai Protein Brazil and Wing, Rương Asrei Pukuruluoi, Nư Khnong Usaha Kam Saich Dot Thom, Nư Khnong Protein Ní. Ban Phutuk Lang, Nư Thay Ní, Doi Protection Nâng Kuri Khang Thu Bốn, Ban Samraich Pa A Ka Nom Chul Saich Ti Protein Brazil, Hai Sa Phiêu Bộp Kampung Tai Picharana Chat Vy Thiên Aka. Nít đào dồn tam ca chục sái ở robot tì phía nghe phổ rộng miên rồi tớ để bàn cột xung quan khuyên thá bằng hà nít bàn vi bà hà tê lơ bà tì bà xíl đèl chìa bà tì phá lật sạch sạch thông một phút ngay lơ bì phục lô. Khả nạc đèl bà tì đò tì tiết ách nâng tì chà rà ná bà ca nôm chô sạch tì bà xíl nút. Bà tì bà ca ở robot bà lì bà xíl ách vay bà hà giang thôn thô tê lơ ưu xa cam sạch sạch ở robot bà xíl. Đại chìa bà tí miên xe tạc cách thông một phút nơi Amrik kháng tổ bốn, nâng cầm phung tại chi diễm xa đa xe tạc cách rộ bọc luôn làng vinh. Bà tí chính đại nôm chôl sạch cố chất mùi thiệt bấy nơi ưu xa hạ cắm sạch sạch rộ bọc Brazil cao tí chân nam môn úc. Bạn xâm rách bà ca nôm chôl sạch sạch cực bọc hiệp tiếng ốc tí bà tí mùi đi. Bọn tốt tí bà lý Brazil bàn chọt cồm hôn phá lật sạch sạch thá. Bạn bỏ bật ổng bơ sâu bắn giang rìa đá, tức đó một trái trụt bình nất sâu cập hiếp, đâm bấy lẹ băng lẹ khăn còn qua hà nà máy, rô bọt nẹ tiếng ngô. Cô xuống cả sĩ cam của rì kháng thứ 4, bạn dây nơi khăn ông sẽ kết đây bỏ các phò ra miền môi thá. Bỏ tư ní, nâng rất bình tân ca trụt bình nất sạch sát nôm chô bì bỏ tư Brazil, nâng ham khuất chưa mần đo hà xón, nâng ca lụa phá lật phò sạch muốn nôm chô bì bỏ tư Brazil. Phá lật phá lật sạch món chiếng 80% rối, khăn ông chùm nông chùm nuôn sở rốc chiếng 100% bọn táo. Đại lục rê kháng thứ 4 nôm chôl cao tì chân nam môn úc, trừ bàn kê nô mốc tì bỏ tì bà xíl, hơi cồng hôn BRF, cư chìa nẹ phút cung phá lật phá lật sạch sát thông chính kì. Bà lì bà xíl cao tì ngay sốc sắp đà môn, bàn lực láng tì chmô cồng hôn BRF, cồng hôn JBSSA, nâng cồng hôn phá lật sạch sát tội tội chỉ tràn tiết, nực nông bỏ tì bạch ca sơ bằng kết rồi dạ phíl tì chân nam, để bàn tạm đán lê ca chào thá, cồng mần trái áp thị ca rạc kết này sốc khá phí báo, nâng cồng nẹ nè dỗ bái, để trụt bì nất lơ à nà mai nông ưu xa cam sạch sát nốt, bàn tốt tuốt dọc lùi dùm nô. Cồng hôn tiền nút bàn bạc đi xa dàng khlang khlá, châm bố ca bật bật khô rộ bọc luôn. Bọn tái, à nhà thố bàn dòng gọt ngôn thá, khuyên ca ở nấy tu chùm ngư nà mũi, trực bàn kếp chốt tư nâng ca sơ bằng kết nút nổ tì. บอลโลนินสัตว์ที่มิตรัยอันยาถูกไข่เปรย์เวงบานบางฮานปีกระไดบารอมท้าประชีพรอดมวยจำนวนทมบานทเวจำนวนสลบตะทเวก้าในกลายประเทศจีบเซตเตอร์ปฏิไทยนังท่าปรอดเตียงนุไทม์เตียงบานน้อมโกนโกนได้กับปุ้งเตปิงวิสักษาเตอร์จีมุติพองจีไฮทเวอปุกี้บอกบังเจ้าในกาศักษา ដោយមើលឃើញពីការបបបង្ការសិក្សានិងលំហូរចំណាក់ស្រុកខ្ពស់ដូចនេះបណ្ដុំអង្គការសង្គមស៊ីវិលមួយចំនួនបានបង្កើតឲ្យមានសហគមន៍សិក្សាតាមតំបន់ដាច់ស្រយាលនៅខេត្តនេះដើម្បីផ្ដល់ការសិក្សានិងផ្ដល់ពីជំនាញវិជ្ជាជីវៈដល់ប្រជាជននិងយុវជនដែលមិនសូវមានចំណេះដឹងនោះ ក្រៅពីបានសិក្សានិងវិដំឡៃអង្គការសង្គមស៊ីវិលនិងអាជ្ញាធរនៅក្នុងខេត្តនេះបានសាទរចំពោះការបង្កើតឲ្យមានមជ្ឈមណ្ឌលសិក្សាសហគមន៍ដោយថាមជ្ឈមណ្ឌលនោះបានជួយកាត់បន្ថយភាពក្រីក្រការពង្រឹងការបណ្ដុះបណ្ដាលជំនាញនិងកាត់បន្ថយចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសលោកពេជ្រចម្រុងដែលចុះទៅដល់តំបន់នោះរៀបរៀងបទយកការជួប Thank you.
ដោយមើលឃើញពីអត្រាបោះបង់ការសិក្សានិងសាលារដ្ឋត្រឹមថ្នាក់ទី8ដោយសារគ្រួសារគ្មានលទ្ធភាពផ្គត់ផ្គង់ឲ្យបន្តការសិក្សាបានកញ្ញានិយាយថាមូលហេតុនាំឲ្យកញ្ញាមករៀននៅមជ្ឈមណ្ឌលអភិវឌ្ឍជំនាញនេះគឺដោយសារកញ្ញាចង់ចេះជំនាញកាត់ដេរឲ្យបានច្បាស់ដើម្បីអាចប្រកបមុខរបរចិញ្ចឹមជីវិតទៅថ្ងៃមុខចា៎ខ្ញុំសុករៀនហើយខ្ញុំឈប់រៀនអាទី8ខ្ញុំទៀតខ្ញុំចង់ទៅកាត់ដេរនៅបញ្ញា
លោកពុកបញ្ញាពេជ្រជាប្រធានគម្រោងអប់រំក្រៅប្រព័ន្ធរបស់អង្គការអតីតបានឲ្យដឹងថាការអនុវត្តគម្រោងមជ្ឈមណ្ឌលសិក្សាសហគមន៍បានបង្កើតឡើងនៅឆ្នាំ2015ដោយមានគោលដៅជួយដល់សិស្សានុសិស្សនិងប្រជាពលរដ្ឋដែលគ្មានការងារធ្វើឲ្យងាកមកចាប់យកជំនាញដូចជាផ្នែកសម្អាងការជួសជុលម៉ូតូថ្នាក់អក្ខរកម្មនិងវងភ្លេងប្រពៃណីជាដើមលោកពុកបញ្ញាពេជ្រលើកឡើងថានៅខេត្តព្រៃវែងនេះមានមជ្ឈមណ្ឌលសិក្សាសហគមន៍
ខ្ញុំពេជ្រចម្រុង VOD រាយការណ៍ពីខេត្តព្រៃវែង បាទលោកអ្នកស្រាវជ្រាវទីមិត្តរីមុននឹងបញ្ចប់ព័ត៌មាននៅថ្ងៃនេះខ្ញុំបាទសូមសង្ខេបព័ត៌មានឡើងវិញស្ថានភាពនៃការនយោបាយរបស់កម្ពុជាបច្ចុប្បន្នបានធ្វើឲ្យមជ្ឈដ្ឋានអន្តរជាតិមួយចំនួនបង្ហាញការព្រួយបារម្ភជាបន្តបន្ទាប់នៅថ្មីៗនេះសមាជិកសភាសិទ្ធិមនុស្សអាស៊ានបានធ្វើការរិះគន់ទៅលើរដ្ឋាភិបាលកម្ពុជាថាកំពុងតែធ្វើឲ្យលទ្ធិប្រជាធិបតេយ្យដ៏ផុយស្រួយរបស់កម្ពុជានេះធ្លាក់
ដែលមានចំណេះដឹងនោះមិនបានស្គាល់ការពិតនៅកម្ពុជាព័ត៌មានមួយទៀតឯងថាអ្នកធរីទីនីភ្នំពេញឯងថាម៉ាស៊ីនដកប្រាក់របស់ធនាគារដែលដាក់នៅតាមទីសាធារណៈនឹងត្រូវលុបបំបាត់ចោលក្រោមហេតុផលថាខ្លាចមានបញ្ហាអសន្តិសុខ អ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមេតមាសភក្តីបានការពីថាការលើកឡើងរបស់លោកប៉ាស៊ីជីវងគឺគ្រាន់តែជាសារដើម្បីក្រើនរំលឹកទៅដល់ម្ចាស់អាជីវកម្មទាំងអស់ឲ្យមានការចូលរួមជាមួយនឹងអាជ្ញាធរបើទោះបីជាការថែរក្សាសុវត្ថិភាពសាធារណៈលោកថាជាភារកិច្ចរបស់រដ្ឋាភិបាលក៏ដោយ នាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាលោកសុនជ័យបានលើកឡើងថាការត្អូញត្អែរពីការខ្វះកម្លាំងសម្រាប់ថែរក្សាសន្តិសុខសុវត្ថិភាពបែបនេះលោកថាហាក់មិនបានលើកទឹកចិត្តដល់អ្នកវិនិយោគនៅកម្ពុជាទីលោកសុនជ័យជំរុញឲ្យមន្ត្រីរដ្ឋាភិបាលចុះបង្ក្រាបបទល្មើសឆក់ប្លន់នេះឲ្យមានប្រសិទ្ធភាពនិងសកម្មដោយចុះទប់ស្កាត់អ្នកតវ៉ារឿងដីធ្លីទោះជាយ៉ាងណាក៏ដោយអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំ
ជាមួយនឹងអាជ្ញាធរជាប្រសិទ្ធភាពមួយទៀតទប់ស្កាត់បទល្មើសទាន់ពេលវេលាក៏ប៉ុន្តែសង្គមស៊ីវិលបានហៅការអនុថាជាការកិច្ចចេញពីការទទួលខុសត្រូវរបស់រដ្ឋាភិបាលនិងជំរុញឲ្យពិនិត្យពីវិធីនៃការនេះឡើងវិញដើម្បីផ្ដល់កក់ក្ដៅដល់ប្រជាជននិងអ្នកវិនិយោគ លោកនាយកសាជីទីមិត្តរីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះខណៈនេះខ្ញុំបានញឹមសុខននិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា